បាទសួស្តីអ្នកទាំងគ្នាថ្ងៃនេះខ្ញុំសូមបង្ហាញតិចនិចក្នុងការគណនាលេខដោយយើងអត់ចាំបាច់តបើកក៏គេយើងហៅថា calculator ឬក៏ម៉ាស៊ីនគិតលេខជាពិសេសនៅក្នុង iPhone ឬក៏ iPad ណាអញ្ចឹងនៅទីនេះប្រសិនបើអ្នកដែលរូម calculator ខ្ញុំមិនដឹងនៅណាទេនេះបែរនៅនេះណាយើងអាចធ្វើការគណនាបូកដកគុណចែកលេខឲ្យធម្មតាតែនៅទីនេះគឺខ្ញុំអត់ប្រើ calculator ទេគឺខ្ញុំប្រើ search ក្នុងការគណនាវិញណាឧទាហរណ៍ថាខ្ញុំសរសេរស្អីគេ120ចែកនឹង3អញ្ចឹងខ្ញុំបានលទ្ធផលតែម្ដងឃើញទេ120ចែកនឹង3ឬក៏គុណនឹងប្រមាណឧទាហរណ៍គុណនឹង13ឲ្យយើងទៅអញ្ចឹងយើងឃើញលទ្ធផលតែម្ដងនៅទីនេះអញ្ចឹងនៅនេះអ្នកអាចធ្វើប្រមាណវិធីបូកដកគុណចែកបានតែម្ដងណាអញ្ចឹងយើងចង់ធ្វើប្រមាណវិធីនេះស្វ័យគុណក៏បានដែរឧទាហរណ៍ថាយើងមាន2ស្វ័យគុណ3អញ្ចឹងយើងប្រើសញ្ញានេះស្វ័យគុណយើងដាក់លេខ3មកអញ្ចឹង2ស្វ័យគុណ3ចឹងយើងបាន8ណាចឹងយើងធ្វើជាលក្ខណៈស្វ័យគុណចឹងក៏បានដែរណាអូខេហើយមួយទៀតក្នុងការបូកដកគុណចែកយើងអាចប្រើសញ្ញាវងកញ្ចក់ឲ្យចឹងទៅណាឧទាហរណ៍ថា12ចែកនឹងបើកវងកញ្ចក់យើងមានស្អីគេគុណនឹងឧទាហរណ៍គុណនឹង2អញ្ចឹងទៅឬក៏2.5អញ្ចឹងទៅហើយបិទវងកញ្ចក់វិញអញ្ចឹងវាឃើញលទ្ធផលឃើញលទ្ធផលតែម្ដងណានៅក្នុង search ហ្នឹងមួយទៀតអ្វីដែល cool មែនទែនគឺអ្នកអាច convert តម្លៃលេខបានផងដែរឧទាហរណ៍ថាខ្ញុំដាក់1 inch អញ្ចឹងយើងឃើញ1 inch ស្មើនឹង2.54អ្នកអាចសរសេរ inch បែបហ្នឹងណាសញ្ញាថ្មីកដោហ្នឹងឬក៏សរសេរមកតោ2 inch អញ្ចឹងវាទៅជាសង់ទីម៉ែត្រតែម្ដងណាយ៉ាងប្រហែលសង់ទីម៉ែត្រឧទាហរណ៍យើងសរសេរ1 in អញ្ចឹងវាស្គាល់តែម្ដងណា1 in ឬក៏2ឬក៏3 inch 3 inch ស្មើនឹង7សង់ទីម៉ែត្រជាងអញ្ចឹងនៅនេះគឺវាអូតូម៉ាទិកខុសវាលើតែម្ដងនេះអត់ចាំបាច់ធ្វើការនេះទេអញ្ចឹងបើសិនជាសង់ទីម៉ែត្រវិញបន្តថា12សង់ទីម៉ែត្រ cm អញ្ចឹងវា convert ទៅ inch វិញអញ្ចឹងវាអូតូម៉ាទិកហ្មងណា convert ពីសង់ទីម៉ែត្រ inch មកសង់ទីម៉ែត្រអូខេអញ្ចឹងនេះជាវីដេអូខ្លីមួយដែលអ្នកទាំងគ្នាអាចសាកណាក្នុងការ search នេះយើងកន្លែង search នេះអ្នកអាចធ្វើការប្រមាណ ठी យើងអាចធ្វើប្រមាណ ठी បូកដកគុណចែកណាហើយអញ្ចឹងទៅហើយយើងមានចែកនឹងហើយអញ្ចឹងទៅបូកដកគុណចែកហើយយើងអាចធ្វើបំលែងឬក៏យើងថា convert ពីប្រភេទសង់ទីម៉ែត្រទៅ inch មកសង់ទីម៉ែត្រណាការពីការស្វែងរកអូខេអញ្ចឹងសង្ឃឹមថាអ្នកទាំងគ្នាបានរៀនអ្វីថ្មីពីវីដេអូមួយនេះហើយប្រសិនបើអ្នកមានតិចនិចផ្សេងក្នុងការដែលប្រើប្រាស់ search ដើម្បីគណនាឬអ្វីផ្សេងៗសូមជួយធ្វើការ comment ផងដែរណាហើយសង្ឃឹមថាអ្នកទាំងគ្នាចូលចិត្តវីដេអូមួយនេះហើយជួយ like ហើយនិង share មួយផងហើយ complete ជួយ subscribe ដើម្បីទទួលបានវីដេអូថ្មីៗពីរៀន Computer 101 Okay, see you later